ឥឡូវយើងឈានចូលដល់រឿងមួយទៀតរឿងនេះក៏ជារឿងបំពុលដែរតែអានេះបំពុលខ្នាតយកអំបញ្ញបញ្ញាឬបំពុលកប៉ិចកប៉ុកកប៉ិចកប៉ុកកប៉ិចកប៉ុកឯងបំពុលថាសម្ដេចនាយកឈឺធ្ងន់បំពុលថាហ៊ីងមិនហៀងនឹងដាក់អុកស៊ីហ្សែនហើយបំពុលថាម៉ែនសំអននឹងកំពុងតែមានបញ្ហាសុខភាពធ្ងន់ធ្ងរបំពុលថានាងរ៉ូសេតនេះគឺជាតំណាងជាអីឲ្យយុវជនកម្ពុជាទៅបានជប៉ុនគេស្វាគមន៍អីហ្នឹងណាអាហ្នឹងរឿងបំពុលកប៉ិចកប៉ុកឯងឥឡូវនេះចូលដល់រឿងបំពុលខ្នាតយកមួយទៀតគឺរឿងអីមានតាណាទាយត្រូវតែយើងចង់លើករឿងអីឆ្លើយមានតាទាយត្រូវគេតើការបំពុលខ្នាតយកមួយដែលយើងត្រៀមនឹងលើកនេះគឺរឿងអីគឺរឿងអីគឺរឿងកាសែតដ៏ធំមួយរបស់អាមេរិកគេបានចុះផ្សាយថាមានមន្ត្រីយោធាអាមេរិកមួយរូបសមមិនបញ្ចេញឈ្មោះបានប្រាប់ទៅអ្នកកាសែតនោះថាគេបានដឹងថាប្រទេសកម្ពុជានិងប្រទេសចិនបានចុះហត្ថលេខាលួចលាក់អនុញ្ញាតឲ្យប្រទេសចិនដាក់យោធាកងទ័ពលើទឹកដីកម្ពុជានេះជាព័ត៌មានតែកកើតតែម្ដងស្អាប់តាន់ដែរព័ត៌មាននេះធំណាស់វាប៉ះពាល់មិនត្រឹមតែក្នុងប្រទេសយើងទេវាប៉ះពាល់ដល់កម្រិតអន្តរជាតិគឺវាប៉ះពាល់ដល់ប្រទេសចិននិងប្រទេសអាមេរិកហើយគេបានច្បាមយកសមរភូមិកម្ពុជាយកមកធ្វើជាជ្រុញយកមកធ្វើជាទីធ្លារណសេរសម្រាប់គេធ្វើសង្គ្រាមស្ដាប់តាន់ដែរទេនៅពេលនេះខ្ញុំចង់ជម្រាបបងប្អូនថាដោយសារតែយើងឃើញបែបនេះបន្ទាប់ពីរដ្ឋាភិបាលទីក្រុងភ្នំពេញយើងចេញប្រតិកម្មឆ្លើយតបសំបីតែសម្ដេចនាយកនឹងក៏លោកបានលើកច្រើនដងហើយគាត់បានហែកបេះដូងរបស់លោកថាអត់ទេប្រទេសកម្ពុជាអត់មានទេអត់មានទេយើងមានរដ្ឋធម្មនុញ្ញត្រឹមត្រូវមិនអនុញ្ញាតឲ្យដាក់ទីតាំងកងទ័ពបរទេសលើទឹកដីយើងទេមិនថាកងទ័ពចិនកងទ័ពយួនកងទ័ពថៃឬក៏កងទ័ពអាមេរិកគឺច្បាប់រដ្ឋធម្មនុញ្ញរបស់យើងបានចងយើងជាប់ហើយហ្នឹងអានេះជាប្រសាសន៍របស់សម្ដេចយុយល់ទេបងប្អូនសិះធ្លាប់លើកហើយលោកបាននិយាយច្រើនដងហើយរដ្ឋមន្ត្រីអដែងការពារប្រទេសក៏បាននិយាយហើយអូច្រើនណាស់ឥឡូវនេះវាដល់កម្រិតដល់ថ្នាក់ក្រសួងការពារជាតិចិនគេទ្រាំលែងបានគេក៏ប្រតិកម្មដែរសូមស្ដាប់នេះ China's development and military base in Cambodia, well, that is a rumor, that is a false report. China and Cambodia are military training and logistic support are two countries that carried out some cooperation, and such cooperation doesn't target any third party. Thank you. The question you also mentioned that China's development and military base in Cambodia, well, that is a rumor, that is a false report. China and Cambodia are military training and logistic support are two countries that carried out some cooperation, and such cooperation doesn't target any third party. Thank you. Okay. Eleni Protekam Robo. ស្ថាប័នខាងអរិញ្ញណែនាំពាក្យក្រសួងការពារប្រទេសរបស់ចិនគេបានប្រកាសបដិសេធ
ដាច់អហង្ការពីទីក្រុងបេកាំងមកហើយណានៅមានទៀតឥឡូវនេះយើងសូមមើលស្ដាប់ព័ត៌មានមួយទៀតណានេះអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជានៅថ្ងៃទី25ខែកក្កដាឆ្នាំ2019បានចេញសេចក្តីប្រកាសមួយដោយអំពាវនាវដល់ក្រុមនឹងសារព័ត៌មានដែលប្រឌិតព័ត៌មានអំពីមូលដ្ឋានតបបរទេសនៅកម្ពុជាឲ្យបញ្ឈប់ជាបន្ទាន់នៅបំណងអាក្រក់ណាមួយដែលមានចរិតបង្កភាពប្រទុសរាយចំពោះប្រទេសកម្ពុជាទោះបីតាមរូបភាពឬមធ្យោបាយណាមួយក៏ដោយអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលបានបញ្ជាក់ជាថ្មីថ្មីនេះសារបរទេសខ្លះបានចុះផ្សាយអត្ថបទបែបព័ត៌មានប្រឌិតដល់អាក្រក់បំផុតអំពីកម្ពុជាដែលគ្មានមូលដ្ឋានអ្វីទាំងអស់ចំណុចនេះត្រូវបានថ្នាក់ដឹកនាំកម្ពុជាកម្ពុជានៃកម្ពុជាមានប្រសាសន៍ម្ដងហើយម្ដងទៀតថាកម្ពុជាមិនបានអនុញ្ញាតឲ្យកម្លាំងបរទេសណាមួយបោះទីតាំងនៅក្នុងទឹកដីខ្លួនឡើយព័ត៌មានបំភ្លៃបែបអវិជ្ជមានអំពីកម្ពុជាដែលមានចរិតនយោបាយមកលើរាជរដ្ឋាភិបាលកម្ពុជាមិនទទួលយកបានទេពីសំណាក់ថ្នាក់ដឹកនាំនិងប្រជាជនកម្ពុជាដែលជាម្ចាស់ឆ្នោតនិងម្ចាស់វាសនារបស់ខ្លួនការចុះផ្សាយព័ត៌មានដែលមិនបានដកស្រង់សម្ដីពីប្រភពច្បាស់លាស់មិនត្រឹមតែធ្វើឲ្យប៉ះពាល់ដល់កេរ្តិ៍ឈ្មោះប្រទេសកម្ពុជាប៉ុណ្ណោះនោះទេប៉ុន្តែវាបានធ្វើឲ្យសាធារណមតិមួយចំនួនយល់ច្រឡំហើយថែមទាំងធ្វើឲ្យតម្លៃវិជ្ជាជីវៈនិងក្រមសីលធម៌សារព័ត៌មានចុះអន់ថយផងដែរអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលបានរំលឹកថានៅដើមសប្តាហ៍នេះមានកសែតបរទេសបានចុះផ្សាយព័ត៌មានដែលមិនឆ្លុះបញ្ចាំងអំពីស្ថានភាពពិតជាក់ស្ដែងនៅកម្ពុជាបានធ្វើឲ្យមន្ត្រីទូតខ្លះមានការយល់ច្រឡំអង្គភាពអ្នកនាំពាក្យបានបញ្ជាក់នៅចំណុចមួយចំនួនដូចខាងក្រោមមួយរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមានការបដិញ្ញាចិត្តយ៉ាងមុតមាំក្នុងការថែរក្សាសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍព្រះរាជាណាចក្រកម្ពុជាជារដ្ឋដែលមានអធិបតេយ្យបរណភាពទឹកដីពេញលេញមានរាជរដ្ឋាភិបាលមានអង្គនីតិបញ្ញត្តិក៏ដូចជាប្រជាជនខ្លួនដែលជាម្ចាស់ជោគវាសនាក្នុងការថែរក្សាសន្តិភាពនិងការអភិវឌ្ឍសម្រាប់ប្រទេសខ្លួនកម្ពុជាគឺជាម្ចាស់ប្រទេសគ្រប់ទម្រង់ទាំងអស់មាននយោបាយជាមិត្តល្អនឹងគ្នាជាមួយបណ្ដាប្រទេសនានាក្នុងភាពជាដៃគូស្មើមុខស្មើមាត់តាមរយៈកិច្ចសហប្រតិបត្តិការដើម្បីផលប្រយោជន៍សម្រាប់ប្រជាជននិងប្រទេសខ្លួននៅក្នុងន័យនេះគ្មានជនបរទេសណាមួយត្រូវបានអនុញ្ញាតឲ្យជ្រៀតជ្រែកឬបង្កប់បញ្ជានៅក្នុងកិច្ចការផ្ទៃក្នុងរបស់កម្ពុជាជាដាច់ខាតពីអង្គភាពអ្នកនាំពាក្យសមអំពាវនាវរំមិត្តភ័ក្ដិរបស់អាស៊ានទាំងអស់ក៏ត្រូវតែគោរពសមាជិករបស់អាស៊ាននីមួយៗផងដែរតាមរយៈកិច្ចព្រមព្រៀងភាពជាដៃគូមិត្តភាពនិងសហប្រតិបត្តិការដើម្បីជៀសវាងពីការប៉ះទង្គិចពាក្យសម្ដីផ្នែកការទូត3អង្គភាពអ្នកនាំពាក្យក៏សូមអះអាងនិងបញ្ជាក់សារជាថ្មីនៅគោលជំហររបស់រាជរដ្ឋាភិបាលកម្ពុជាថាកម្ពុជានៅតែរក្សាសុឆន្ទៈនៅក្នុងការបន្តនិងពង្រឹងបន្ថែមនៅទំនាក់ទំនងល្អក្នុងទិសដៅកិច្ចសហប្រតិបត្តិការដ៏ជិតស្និទ្ធជាមួយបណ្ដាប្រទេសនានាក្រោមស្មារតីរដ្ឋធម្មនុញ្ញតែមួយរបស់ខ្លួនក៏ដូចជាច្បាប់ជាតិនិងអន្តរជាតិផ្សេងៗទៀតដើម្បីរួមចំណែកក្នុងការអភិវឌ្ឍនិងថែរក្សាសន្តិភាពក្នុងតំបន់និងពិភពលោកសម្រាប់មនុស្សជាតិទាំងមូល4អង្គភាពអ្នកនាំពាក្យក៏សូមអំពាវនាវដល់ប្រទេសដែលជាហត្ថលេខីចំពោះសេចក្តីថ្លែងការណ៍រួមអង្គស្តីពីការប្រឆាំងព័ត៌មានក្លែងក្លាយដែលបានធ្វើឡើងនៅខេត្តសៀមរាបនាពេលថ្មីៗកន្លងទៅនេះក៏ដូចជាអង្គការសារព័ត៌មានអន្តរជាតិមេតាពុទ្ធដៃគ្នាប្រឆាំងនឹងព័ត៌មានប្រណិតនិងក្លែងក្លាយទាំងឡាយណាដែលមានបំណងអាក្រក់ប្រឆាំងមិនត្រឹមតែប្រទេសកម្ពុជាប៉ុណ្ណោះទេក៏ប៉ុន្តែសម្រាប់ប្រទេសផ្សេងផ្សេងទៀតផងដែរដែលអាចនាំឲ្យមានផលប៉ះពាល់ដល់ប្រជាប្រទេសណាមួយក៏ដូចជាសន្តិសុខពិភពលោកនឹងការអភិវឌ្ឍអញ្ចឹងយើងបានឃើញហើយថាទាំងអាមេស៊ីរាំងស៊ីក៏បានផុសរឿងនេះដែរហេតុអីឥឡូវនេះយើងបានឃើញព័ត៌មានមួយគឺវាឈានដល់កម្រិតនេះបងប្អូនកម្រិតគេហៅថាដល់វគ្គស្ថានទូតណាទូតអាមេរិកហ្មងតែខ្ញុំមិនបានចូលមើលផ្ទាល់នៅក្នុងរញ្ញភេករបស់ស្ថានទូតអាមេរិកទេក៏ប៉ុន្តែយើងឃើញខែមផុសណាគេបានដកស្រង់យកគេថាស្ថានទូតអាមេរិកហ្នឹងក៏មានសរសេរចេញនេះណានេះអពើឃើញទេទូតអាមេរិកប្រចាំកម្ពុជាចិនបង្ហាញឲ្យឃើញច្បាស់ចង់គ្រប់គ្រងធនធានប្រេងនិងឧស្ម័ននៅសមុទ្រចិនខាងត្បូងភ្នំពេញសហរដ្ឋអាមេរិក
តាមរយៈស្ថានទូតរបស់ខ្លួនប្រចាំនៅកម្ពុជាបានបង្ហាញសំណេរអត្តបទប្រហែលជាង1ទំព័រដោយបង្ហាញក្តីកង្វល់ចំពោះប្រទេសចិនដែលមានសកម្មភាពចង់គប់ក្រងប្រេងនិងឧស្ម័ននៅសមុទ្រចិនខាងត្បូងអញ្ចឹងបងប្អូនបានមើលឃើញថាឥឡូវនេះវារឿងនេះវាចូលដល់កម្រិតអីណែប្រទេសហើយនឹងប្រទេសហើយស្ថានទូតអាមេរិកចេញសេចក្តីថ្លែងការណ៍ថាចិនចាត់ប្រកាន់ដល់ចិនហើយថាមានមហិច្ឆតាចង់យកទីតាំងនៅប្រទេសកម្ពុជាយើងនេះដាក់តបក្នុងន័យដើម្បីអាចគ្រប់គ្រងប្រេងកាតគ្រប់គ្រងផលនៅឈូងសមុទ្រចិនខាងត្បូងអូខេឥឡូវយើងសាកក្នុងនាមយើងជាប្រជាពលរដ្ឋក្នុងនាមយើងមិនមែនជាសម្លេងរបស់រដ្ឋាភិបាលទេយើងឯកភាពជាមួយនឹងរាជរដ្ឋាភិបាលដែលលោកបានបដិសេធថាឥតមានកម្រោងការអីឥតមានចុះអីណែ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 កិច្ចព្រមព្រៀងអីជាមួយចិនគឺយើងឃើញថាវាពិតប្រាកដអញ្ចឹងមែនហើយតែយើងចង់ឲ្យបងប្អូនរួមគិតរួមពិចារណានិយាយអំពីភូមិសាស្ត្រនយោបាយក្នុងតំបន់អាស៊ីខាងត្បូងយើងនេះទាំងអស់គ្នាយើងជាប្រជាពលរដ្ឋខ្មែរណាបងប្អូនយើងត្រូវតែចេះដឹងខ្លះផងកុំឲ្យគេបំភ័យយើងខ្លាំងពេកកុំឲ្យគេបំភ័ន្តយើងខ្លាំងពេកតាមការពិតនៅក្នុងតំបន់អាស៊ានយើងនេះវត្តមានកងទ័ពអាមេរិកមានច្រើនណាស់រួមដូចជាហ្វីលីពីនថៃនៅវៀតណាមស្អីជាដើមនេះយើងអត់និយាយទៅទូទាំងពិភពលោកទេខ្ញុំនិយាយត្រឹមក្នុងតំបន់យើងក្នុងតំបន់យើងនេះអត់ទាន់មានវត្តមានកងទ័ពចិនលើប្រទេសណាទេមែនឬមួយក៏មិនមែនយើងគិតថាមែនយើងគិតថាមែនពេលនេះសហរដ្ឋអាមេរិកចោទប្រកាន់ថាចិនមានចេតនាចង់គ្រប់គ្រងផលប្រយោជន៍ធនធានធម្មជាតិក្នុងតំបន់ឈូងសមុទ្រចិនមិនមែនយើងចង់និយាយការពារចិនទេតែយើងគ្រាន់តែចង់សួរត្រឡប់ទៅវិញថាឲ្យបងប្អូនគិតថាចុះអាមេរិកដាក់ទីតាំងជាច្រើនប្រទេសក្នុងតំបន់យើងតើអាមេរិកចង់បានអីដែរឆ្ងល់អញ្ចឹងដែរអត់រួមឆ្ងល់ជាមួយគ្នាដែរទេចិនមិនទាន់បោះទីតាំងផងគេមានចេតនាប៉ុណ្ណឹងទៅហើយចោះខ្លួនគាត់នោះខ្លួនឯងអាមេរិកស្រាប់នោះដែលបានយកវត្តមានកងទ័ពរបស់សហរដ្ឋអាមេរិកឈរនៅអូតាប៉ាវឈរនៅកាមរ៉ាញ់ឈរនៅហ្វីលីពីនដែលកំពុងតែមានជាធរមាននេះតើលោកចង់បានអីដែរតើលោកជាតម្រូតពិភពលោកឯងណែដល់និយាយចំណុចនេះបងប្អូនដឹងធនធានមនុស្សខ្មែរបងប្អូនធនធានមនុស្សខ្មែរម្នាក់គាត់បានខមមិននៅក្នុងពេករបស់ខ្ញុំគាត់ឈ្មោះហ៊ុនអ៊ូបាទឬក៏អ៊ូហ៊ុនគាត់បានចូលមកខមមិននៅក្នុងពេករបស់អង្គប្រប្រាជ្ញយើងខ្ញុំបានផុសអារឿងបញ្ហាវត្តមានកងទ័ពអាមេរិកនៅពីពេញពិភពលោកក៏ដូចជានៅក្នុងតំបន់យើងយើងបានចោទសួរថាតើសហរដ្ឋអាមេរិកនេះជាតម្រូតពិភពលោកឯងបើបងស្គាល់ពាក្យតម្រូតទេជួយខមមិនតម្រូតពិភពលោកយើងធ្លាប់ឮថា PM Police Militaire អាវុធហត្ថជាតិអីចឹងអញ្ចឹងយើងចង់និយាយថាអាមេរិកគឺជាតម្រូតពិភពលោកឯងសម្រាប់ត្រួតត្រាពិភពលោកអីបងប្អូនដឹងសកម្មជនរបស់រាំងស៊ីចូលមកខមមិនវាថាម៉េចទេបើបងចង់មើលខមមិនដឹងឯង
អស់ចាបងប្អូនសូមមើលខមមិននឹងទៅបានហួសចិត្តនេះបានដឹងថាខ្ញុំហួសចិត្តនឹងកូនខ្មែរដែលលងក្បាលជឿអាមសៀរាំងស៊ីតើកម្រិតចេះដឹងរបស់គាត់វាអន់ដល់កម្រិតណាអស់ចាបងប្អូនឃើញខមមិននេះបញ្ញាសាច់សូមទស្សនាដូចតទៅនេះគាត់ឈ្មោះហ៊ុនអ៊ូណាបងប្អូនមើលគាត់សរសេរបងប្អូនមើលគាត់សរសេរនេះឃើញណាគាត់សរសេរថាម៉េចអាមេរិកគេផ្ដល់សិទ្ធណាឲ្យដឹកនាំលើពិភពលោកអញ្ចឹងអាមេរិកមានសិទ្ធដាក់កងទ័ពនៅប្រទេសណាក៏បានដែរតែអាចិនឈួតវាមានទូនទៅទីស្អីវាដែលបានជាវាទៅដាក់កងទ័ពអញ្ចឹងដែរឃើញទេតើអ្នកណាផ្ដល់សិទ្ធឲ្យចិនឈួតធ្វើអញ្ចឹងចិនវាឈួតហើយយល់នៅតាខាន់សវណ្ណបងប្អូនអានចប់ហើយនៅអានចប់ហើយឬនៅហើយយល់ថាម៉េចក្នុងខួររបស់គាត់ណារាំងស៊ីបានបំពាក់ដល់កូនខ្មែរឲ្យយល់ឃើញថាអាមេរិកគឺជាអ្នកដឹកនាំពិភពលោកអ្នកណាខ្ញុំចង់សួរទៅបងប្អូនវិញថាកែងលោកខ្ញុំនេះវាចេះដឹងមិនដល់តើមានច្បាប់ពិភពលោកណាអង្គការសហប្រជាជាតិលើមេត្រាណាដែលគេបានបោះឆ្នោតចាត់តាំងឲ្យអាមេរិកធ្វើជាអ្នកដឹកនាំពិភពលោកមានដែរទេខ្ញុំថាអត់តាំងពីខ្ញុំកើតដឹងក្តីមកទល់ខ្ញុំអាយុចិត្តងាប់ទៅវិញហើយខ្ញុំអត់ដែលដឹងផងតែមិនដឹងជាគាត់ដឹងពីណាបងប្អូនមើលសម្ដីរបស់គាត់ណាវាហួសចិត្តហ៎គាត់ថាអាមេរិកគេផ្ដល់សិទ្ធឲ្យដឹកនាំលើពិភពលោកអញ្ចឹងអាមេរិកមានសិទ្ធដាក់កងទ័ពនៅប្រទេសណាក៏បានដែរចំដល់ម្លឹងផងហ៎អាមេរិករាំងស៊ីលោកឯងបានបំពល់កូនខ្មែរហួសហេតុពេកហើយក្នុងនាមអង្គពុកប្រាជ្ញរបស់យើងសុំថ្កល់ទោសទៅមេដឹកនាំប្រឆាំងបែបឈ្កួតឈ្កួតអាមេសៀរាំងស៊ីនេះធ្ងន់ធ្ងរណាបងប្អូនមិនអាចទុកអាមេសៀនេះបានតទៅទៀតទេបើអញ្ចឹងទេកូនខ្មែរត្រូវឈ្កួតទាំងអស់វាដល់ថ្នាក់ហេតុតែវាជឿរាំងស៊ីពេកវាដល់ថាវានិយាយថាអាមេកាំងគឺថាគេឲ្យសិតទ្រូតែពិភពលោកហ្មងអីអាណាគេឲ្យសិតឯងទៅទ្រូតែអញ្ចឹងអញក៏មិនដឹងហ៎វាចប់បងបងប្អូនខ្ញុំមិនឲ្យកំហុសទៅលោកហ៊ុនអ៊ូនឹងទេកំហុសគឺអាអ្នកដឹកនាំវានោះដែលបង្រៀនវាដែលបញ្យលវាទៅវាទៅភ្លើអញ្ចឹងតើកូនខ្មែរប្រមាណលានអ្នកដែលល្ងងដល់ថ្នាក់នេះចប់បាទចប់មកបើបណ្ដេតបណ្ដោយឲ្យអាមសៀរាំងស៊ីនេះណានៅតែមានសំឡេងដឹកនាំពលរដ្ឋខ្មែរទៀតគឺចប់កូនខ្មែរនឹងវិញធុនចឹងហ៎យើងហួសចិត្តឃើញកូនខ្មែរម្នាក់ចេញមកកំបិនលើប្រធានបទនេះហួសនិយាយមកអូខេឥឡូវនេះខ្ញុំចង់ទាញអារម្មណ៍តាក់ទងទៅនឹងភាពប្រធានបទនេះយើងមានការព្រួយបារម្ភក្នុងនាមយើងជាប្រជាជនដែលធ្លាប់ហែលឆ្លងកាត់ច្រើនសង្គមយើងមានការព្រួយបារម្ភ
យោងតាមសភាពការប្រហែលថ្ងៃនេះធ្វើឲ្យបេះដូងរបស់យើងចង់ឲ្យបងប្អូនកូនខ្មែរទាំងអស់គ្នាត្រូវតែប្រុងប្រយ័ត្ននេះគឺជាសញ្ញាគ្រោះថ្នាក់មួយសម្រាប់ប្រទេសជាតិយើងហើយអញ្ចឹងយើងអាចធ្លាក់ទៅក្នុងភ្លើងសង្គ្រាមឬមួយក៏មិនអាចធ្លាក់ទៅក្នុងភ្លើងសង្គ្រាមគឺនៅលើយើងទាំងអស់គ្នាបើប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាមិនជឿលើការឃោសនារបស់អាមេរិករាំងស៊ីទេចង់អាមេរិកណាមកធ្វើម៉េចក៏ធ្វើអត់បែកដែរយល់ខ្ញុំនិយាយបញ្ហានេះបើកូនខ្មែរទាំងក្នុងនិងក្រៅប្រទេសឈប់ជឿអាមេរិករាំងស៊ីទោះអាមេរិកប្រើឧបាយកលយ៉ាងណាក៏មិនអាចធ្វើឲ្យខ្មែរកើតសង្គ្រាមបានឡើយយល់ទេឲ្យតែខ្មែររួមគ្នាតែមួយអាមេរិកធ្វើអីយើងអត់បែកទេយើងខ្លាចបំផុតកូនខ្មែរយុវជនធន់ណាស់អញ្ចឹងដូចអាមាញ់ហ្នឹងណែអាហ៊ុនអ៊ូមិញហ្នឹងវិបោមានអាធន់ហ្នឹងតែមកលៀនអ្នកចប់បណ្ដោយមិនច្រើនមិនមកលៀនតែ100,000អ្នកហេតុអីបានជាថាចប់ CER គេអាចមកបំផុសឲ្យសកម្មជនរបស់រាំងស៊ីទាំងអស់ងើបឡើងប្រឆាំងជាមួយនឹងតបចិនឃើញទេគេបំផុសអញ្ចឹងគេបំពាក់អាវុធប្រើចប់បណ្ដោយចប់បណ្ដោយឃើញទេអាមេរិកគេគ្រាន់តែជារំសេវទេបងប្អូនគ្រាន់តែជារំសេវសម្រាប់បិទបំផ្ទុះកំហឹងរបស់កូនខ្មែរតែបើយើងកូនខ្មែរមិនឆេះមិនជឿតាមវាសង្គ្រាមនៅស្រុកខ្មែរមិនផ្ទុះបានឡើយអាមេរិកមិនអាចមកបង្កសង្គ្រាមដោយផ្ទាល់ជាមួយនឹងប្រទេសយើងដោយគ្មានការគ្រប់គ្រងពីប្រជាពលរដ្ឋយើងនៅក្នុងស្រុកវាអត់ទៅរួចទេវាអត់ទៅរួចទេវាតតែមានអាកម្លាំងខាងក្នុងនេះងើបឡើងអញ្ចឹងហើយបានជាអង្គប្រុសប្រាយរបស់យើងសុំអង្វរសុំអង្វរខ្ញុំចង់ឲ្យបងប្អូនស្ដាប់សម្ដីរបស់លោកនាយករដ្ឋមន្ត្រីរឿងនេះវាអត់តកតអានឹងទេតែវាក្នុងនៃនយោបាយវាតកតទៅនឹងរៀបខ្មែរនិងអាមេរិកនេះសុំស្ដាប់នេះណាឆ្នាំ1965កើតឡើងនេះខ្ញុំមិនចង់ឲ្យមានព្រឹត្តិការណ៍ឆ្នាំ1965កើតឡើងវិញនោះទេតាក់ទិននឹងបាតកម្មប្រឆាំងស្ថានទូតអាមេរិកប៉ុន្តែស្មារតីជាតិនិយមរបស់ជនជាតិខ្មែរខ្ពស់ណាស់มันអាចទទួលការប្រមាថពីនារាទាំងអស់ប្រទេសរបស់យើងជាប្រទេសដែលមានឯករាជ្យនិងសេរីភាពអធិបតេយ្យมันអាចឲ្យណែបំផ្លាញតាមចិត្តឡងទៀតខ្ញុំមិនចង់ឲ្យមានព្រឹត្តិការណ៍ឆ្នាំ1965កើតឡើងវិញនោះទេតាក់ទិននឹងបាតកម្មប្រឆាំងស្ថានទូតអាមេរិកប៉ុន្តែស្មារតីជាតិនិយមរបស់ជនជាតិខ្មែរខ្ពស់ណាស់มันអាចទទួលការប្រមាថពីនារាទាំងអស់ប្រទេសរបស់យើងជាប្រទេសដែលមានឯករាជ្យនិងសេរីភាពអធិបតេយ្យมันអាចឲ្យណែបំផ្លាញតាមចិត្តអញ្ចឹងតើបងប្អូនយល់ពីអារម្មណ៍របស់ប្រមុខដឹកនាំយើងដែរអត់ទី1លោកថាលោកអត់ចង់ឃើញទូតអាមេរិកឆេះដូចកាលពីឆ្នាំ1965ទេ64 65ទេខ្ញុំតែងតែបានរំលឹកបងប្អូនជារឿយៗហើយថាទូតអាមេរិកធ្លាប់ឆេះគ្រុលឆ្នាំ1964 65ជំនាន់សង្គមរាស្ត្រនិយមដឹកនាំដោយសម្ដេចតាឆេះម្ដងហើយត
តែឥឡូវសម្ដេចលោកបាននិយាយថាអត់ចង់ឃើញឆេះម្ដងទៀតទេបានន័យថាម៉េចបានន័យថាការអត់ធ្មត់របស់ប្រជាពលរដ្ឋខ្មែរមានកំណត់ណាលោកទូតអាមេរិកលោកចង់ថ្លែងការអីលោកចង់ចោតប្រកាន់អីល្មមល្មមបានហើយបន្តមកទៀតយើងបានឃើញសាររបស់លោកនាយករដ្ឋមន្ត្រីចង់អំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរត្រូវតែរួមគ្នាយើងអត់ត្រូវឲ្យបរទេសណាមកជិះជាន់មកមើលងាយពិតមែនតែយើងជាប្រទេសតូចតាចយើងក្រជាងគេយើងក្រជាងវាតែយើងមិនក្រស្មារតីជាតិនិយមរបស់យើងឡើយយើងបានមកប៉ុណ្ណេះយើងអត់ត្រូវការសង្គ្រាមជាតិទេយល់ដែរទេកូនក្មួយទាំងឡាយ